រឿងម្ចាស់ស្នេហ៍សុភិបរសាតានភាគទី8រាងខ្ពស់ធំដែលចាប់ផ្ដើមអាក្រាតសតសម្បញ្ញញាត្រូវពង្រត់ទៅតាមខ្យល់អាកាសធាតុនៅក្នុងបន្ទប់ទឹកក៏ក្តៅតាមលំដាប់ដល់ថ្នាក់ម៉ូលីបាក់ញើសចូលខ្លួនសេឡុងមិនព្រមដោះលែងឲ្យនាងដកដង្ហើមបានដល់ខ្លួនឯងចាំបាច់ត្រូវដោះដូរខ្យល់ដង្ហើមគ្នាជារឿយៗកញ្ចក់ខ្លីរបស់នាងក្រមុំក៏ខ្ញាំស្បែកខ្នងតឹងមុននឹងអូសតល់តកាលស្នាមក្រហមសេឡុងធ្ងន់ធ្ងរដល់ការឈឺចាប់បានមួយសន្ទុះក៏ដកបបោមាត់ចេញបបោមាត់ដែលក្តៅជើងពីក្តៅទៅទៀតនោះថាបអើពីកមកដល់ជីបចោដែលវាកំពុងលោតដុកដាក់ដល់ថ្នាក់គួរឲ្យអាណិតយោចិត្តដែលមកខាងក៏ក្រសោបមុខសទុនប្រកុលស្នាមថាបឲ្យម្ដងទៀតយ៉ាងយូរជើងរដងដែលមកខាងទៀតក៏ក្តៅភាពទន់ល្មើយនៅត្រង់ដើមទ្រូងថ្នមថ្នមមុននឹងបង្កើនកម្រិតតាមកម្លាំងប្រាថ្នាដែលវាកំពុងឆេះជើងរឹងមាំនៅក្នុងខោកបយក៏អង្អែលជើងទៅជន្លោះជន្លេញដល់ថ្នាក់ម៉ូលីមិនដឹងថាចាប់ដៃឬចាប់ជើងរបស់គេមុនគ្រប់ផ្នែករបស់សាតានកំពុងតែល្បួងឲ្យនាងខ្លាចជារបស់គេភាពតាំងណែនដល់វាលោកចូលមកធ្វើឲ្យនាងសឹងតែទៅជាឈួតកំចាយកម្ដៅដល់ការខ្ញាំខ្នងរបស់គេខ្លាំងឡើងខ្លាំងឡើងសេឡងខ្ញុំដកដង្ហើមមិនចេញនាងក្រមុំធ្ងន់ធ្ងរដល់ការអំអៀនងាកមកចេញតែសេឡងមិនព្រមដោះលែងប្រើចុងម្រាមដៃទាញចង្កានាងឲ្យងាកមករើហើយនាងក៏ខ្សឹកខ្សួលក្តៅណាស់ខ្ញុំកាត់អីទៅហើយនាងនិយាយដល់សំឡេងញយញួរសេឡុងក៏យល់ចិត្តនាងដល់រសាប្រសល់ដឹងច្បាស់ថាស្រីឲ្យដៃស្រីមតីម្នាក់នេះមិនធ្លាប់ឆ្លងកាត់ដៃមនុស្សប្រុសនាងជាផ្កាមលិសោះបរិសុទ្ធដោយទឹកសន្សើមនៅលើស្លឹកឈើរាងកាយរបស់នាងជោគដល់ញើសដល់ថ្នាក់អាដំណេះស្ដាងរឹបនឹងផ្នែកពើងផត់ឃើញហើយក៏សង់តែគ្រប់គ្រងអារម្មណ៍មិនបានជាតិស្រវឹងត្រូវបណ្ដាញចេញតាមរុនញើសសង់តែមិននៅសល់សេឡងថែបខ្ញុំបន្តិចម៉ូលីខ្មាស់ខ្លាំងណាស់ដែលគេមើលមកដូចជាចង់លេបត្របាក់ទេមកគេមកចិត្តមុននឹងលោទៅថែបគេមុនអ្នកកំឡោះមិនចំតោះសធាបីនាងចេញពីក្រេតតម្រង់ទៅបន្ទប់ទឹកព្រឹះផ្កាមលីក្តៅខ្លួនបាច់ញើសជោកតាំងចិត្តសុំឲ្យនាងយល់ព្រមនៅក្នុងនោះដែលភាពរ៉ូមែនទិកតែចុងក្រោយអ្នកដែលនៅឈឺនោះក៏ដេកលក់ទុកឲ្យសេរីឡុងទះដៃខ្លួនឯងហៅសតិស្មារតីមកវិញហើយរួចខ្លួនមកជប់ទៀតចាងម៉ូលីគេក៏នៅវិលមុខយ៉ាងណាម៉ូលីក៏នៅត្រូវការគេស្រាប់ទៅហើយគិតថាថ្ងៃណាមួយក៏ត្រូវតែខ្លាចជាប្តីរបស់ចាងម៉ូលីទៅមិនចង់ដាស់នាងរកខែមកស្លៀកពាក់ឲ្យមុននឹងផ្ដួលខ្លួនដេកក្បែរមិនប្រកាសចិត្តថាអារម្មណ៍ដែលជួបនៅពេលនេះគឺជាអ្វីតែប្រាប់បានថាមិនបានបង្ខំចិត្តដែលត្រូវដេកអោបនាងបែបនេះឬថាអញចិត្តមានប្រពន្ធដូចតឡុងនឹងចង់ឡុងគេសួរខ្លួនឯងតែមិនហ៊ានឆ្លើយចង់ក្រោយក៏ប្រឹងបិទភ្នែកដេកទោះជានៅក្តៅខ្លួនស្ទិញស្ទិញក៏ដោយរឿងបែបនេះបើបញ្ញាបញ្ញាពេកច្បាស់ជាខូចរឿងព្រោះពេលដែលធ្វើជាអ្នកវេលុកម្ដងម្ដងម៉ូលីក៏ដកថយទៅឆ្លើយឆ្លាតាំងចិត្តគ្រប់គ្រងនាងដល់ការព្រមព្រៀងនឹងដល់ពេលនោះនាងប្រហែលជាសំចិត្តព្រោះបានមេជីវិតរបស់គេទៅហើយសេឡងភ្នាក់ដឹងខ្លួនពេកបានលឺសម្ដែងដាស់នាងពេលព្រឹកពេលបើកភ្នែកឡើងក៏ឃើញម៉ូលីញញឹមពើព្រាយស្របពេលដែលពលឺថ្ងៃស្រទន់ចាំងចូលមកធ្វើឲ្យបន្ទប់ដេកទាំងមូលភ្លឺចាំងចាំងព្រោះមិនដឹងថាព្រោះពលឺព្រះអាទិត្យ
ឬព្រោះស្នាមញញឹមរបស់នាងក្រមុំឲ្យប្រកាសកែលក់ស្រទេសិលាំងម៉ូលីសួរដល់សំឡេងស្រទន់មុននឹងឱនទៅថើបគេម្ចាស់បបោមាត់ដែលត្រូវឆ្មក់ថើបមានទឹកមុខស្លាំងកាំងមួយផ្លេតមុននឹងសម្រួលទឹកមុខឲ្យធម្មតានៅវិនាទីបន្ទាប់នាងកំណាច់មិនល្មមទេថ្ងៃនេះដល់ថ្នាក់ហ៊ានថើបមុនបើលែងមែនតែនវិញគឺសុំកុំឲ្យនាងដកថយដូចជប់មិញទៀតឲ្យសោះព្រឹកហើយមិនទៅធ្វើការឬបន្ទាប់ពីដកបបោមាត់ចេញសម្លេងស្រទន់ក៏និយាយជោគចិត្តយកថ្លើមធ្វើឲ្យសៀឡុងសង់តលិស្នាមញញឹមមិនបានមិនដឹងថាហេតុអីចង់មាត់វាចេះតែញុចញញឹមបាត់នោះថ្ងៃនេះមិនទៅម៉ាស៊ីនជីកម្ដងវាខូចទៅត្រូវប្រាប់ទៅជួចជុលគេប្រាប់មុននឹងមើលរឿងទៅស៊ីស៊ីនៅក្នុងអាដាមេស្ដាងដែលមើលឃើញរឿងស្រស់ស្អាតច្បាស់ចេះព្រឹកពលឺថ្ងៃចាំងចំអាយចាំងល្អលោកនឹងបានសម្រាកនាងផ្ដួលខ្លួនទៅដេកជ្រប់លើគេដល់ថ្នាក់អ្នកកំឡោះដកដង្ហើមមិនដល់គ្នាមកចាំបាច់មកពិជ្រៀតក្រេតធំសឹងអីគេក្អល់ក្រហេមដែលនិយាយនេះមិនបានស្អប់ខ្ពើមតែដើម្បីសុវត្ថិភាពរបស់នាងនឹងឯងមកឲ្យដៃទាំងព្រឹកហើយបើខ្លាចជាប្រពន្ធរបស់ថៅកែអណ្ដុងរ៉ៃនាងយំមិនបានឬទេគឺគេព្យាយាមហាមចិត្តខ្លួនឯងហើយគេខ្ញុំជារបស់លោកហើយហេតុអីកិច្ចបៀតមិនបានម៉ូលីនិយាយដល់ការងងធ្វើឲ្យអ្នកកំឡោះមើលនាងដល់ការភ្ញាក់ផ្អើលអ្ហ៎ពីងកាចាំបានថាយប់មិញមិនដល់ដំណាក់ការចុងក្រោយព្រោះនាងខ្មាស់ហើយក៏ដេកលក់មុនតោះមិនបានក៏វិតបានទៅហើយលោកត្រូវទទួលខុសត្រូវអេអ្នកកំឡោះស្រែកអស់សំឡេងប្រាប់តាមត្រង់ថានៅទប់ទល់មិនតាន់បានម៉ូលីបានលឺក៏ព្រមងើបមកទៀងក៏អែទម្លាក់បង្ហាញឲ្យឃើញកនឹងគល់ទ្រូងដែលមានសត្វទៅស្នាមចំក្រហមចាំនេះជាស្អីនាងសួរដល់សំឡេងត្រឹងទៅសៀឡុងងើបអង្គុយដល់ការប្រឹងប្រយ័ត្នគឺអ្នកកំឡោះតបមិនបានហើយក៏ត្រូវលិតទឹកមាត់ក្អឹកអឹកពេលនាងលើកជើងអាវលើកនេះបានឃើញស្នាមថាបរេប៉ែកពេញពោះរៀបស្មើនិងបាត់ទៅក្នុងចង្កេះខោបុកស័រដែលនាងស្លៀកហើយអានេះនិងអានេះថាយ៉ាងម៉េចដែរនាងមូជើងថាបុកស័រឲ្យឃើញស្នាមចំក្រហមក្រហមជាច្រើននៅត្រង់កុលផ្លូវឡើងមកលើជារឿយៗមុខរបស់នាងក៏ក្រហមព្រឿងព្រឿងពេលរំលឹកការចងចាំសេឡង់ក៏សាយក៏កែក៏កចាំបានព្រាលៗថាខ្លួនឯងលុតជង្គង់ថាបរាងកាយរបស់នាងដើម្បីអង្វរក៏ឲ្យនាងយល់ព្រមតាមតែម៉ូលីប្រហែលជាមិនយល់ពីភាសាកាយដែលគេចង់ប្រាប់គិតតែខ្ជិបមាត់នឹងរុញក្បាលគេចាញ់ដល់ការខ្មាក់អៀនប៉ុន្តែតម្រំរុញចាញ់បានក៏ស៊ីពេលយ៉ាងយូរគេចង់អោបនាងខ្លាំងណាស់ដែរតែធ្វើមុខក្រាស់មិនលឺនាងស្រែកហាមមិនគិតថានាងខ្មាស់អោបរឹតនឹងថាបជាជក់តល់ទៅពេញចិត្តមានអារម្មណ៍ថាវានៅមិនតាន់ស្កប់ស្កល់តែក៏មិនហ៊ានបង្ខំចិត្តព្រោះខ្លាចទឹកភ្នែករបស់នាងជាងអ្វីទាំងអស់មកដឹងនៅពេលនេះថាទឹកភ្នែករបស់នាងមានអតិពលចំពោះបេះដូងដែលសឹងតែមិនធ្លាប់ញាប់ញួរនឹងអ្វីបានងាយអីចឹងតើទឹកម៉ាស៊ីអូដែលជាពុកតាញ់តែប្រាប់កុំធ្វើឲ្យមនុស្សស្រីយំព្រោះហើយចំណៈដែលដូចជាស៊ូណាមីនឹងវាយលុកចូលមករកបរោះមេធំដែលខ្លាចជាផ្ការំជួលលោកធ្វើឲ្យខ្ញុំចាំពេញខ្លួនបាត់នេះហើយមិនចង់ទទួលខុសត្រូវឬនាងនិយាយទាំងអំអៀនហើយក៏ទាញចេកអើទម្លាក់ក្រឹបជើងព្រឹកសាយផ្នែករបស់គេចាប់ផ្ដើមមើលទៅគួរឲ្យខ្លាចមិនគួរឲ្យទុកចិត្តអឺខ្ញុំក៏ធ្វើបាននាងក៏ធ្វើដាក់ខ្ញុំដូចគ្នាមិនចង់និយាយហើយក៏ងើយមុខមើលរឿងតូចដល់ស្ទុះមករកខ្លាចថាភាពស្រាក់ស្លើតរបស់នាងធ្វើឲ្យកាត់រឿងឈឺខ្លួនទៀតបើមិនគិត
ជឿបានថាថ្ងាសរបស់នាងច្បាស់ជាបុកនឹងចង្ការខ្លួនមិនខានត្រូវមើលថែស្រីសតិមិនសមប្រកបម្នាក់នេះក៏អត់យល់ចិត្តខ្លួនឯងមិនបានសង្ស័យថាជាកម្មពៀដែលតវ៉ានិន្ទាស្រីរបស់បងប្រុសទៅកម្មតាមមកតនហន់បែបនេះសេឡង់មិនដឹងថាហេតុអីបេះដូងវាលុតញាប់ខ្លាំងណាស់ពេលនៅជាមួយសេឡង់សេឡង់ដូចគ្នាទេនាងសួរនឹងដាក់ដៃលើដើមទ្រូងធំទូលាយសាយស្រស់ស្រាយព្រោះបេះដូងគេក៏លុតញាប់ដូចគ្នាហើយពេលណានាងទៅផ្ទះវិញសេឡង់សួរព្យាយាមមិនចាប់អារម្មណ៍សាច់ទន់ល្មើយរបស់នាងក្រមុំបដូរមកប្រាចុងម្រាមដៃមើលសក់ទន់រលោងលែងពេលនៅចិត្តនាងក៏ធ្វើឲ្យបេះដូងទន់ភ្លន់ដល់ថ្នាក់គួរឲ្យខ្លាចមិនស្មានថាខ្លួនឯងក៏មានអារម្មណ៍បែបនេះដូចគ្នាដែរមិនតាន់ចង់ទៅវិញសំឡេងរបស់នាងញោភ្លាមបានលឺហើយសេឡង់ក៏មិនសប្បាយចិត្តរហ័សលឿងលើមដឹងហើយមិនទៅក៏បានតែមិនបារម្ភពីម៉ាក់ឬពេលបានលឺបែបនោះនាងក៏រលេងរលងទឹកភ្នែកសេឡង់ក៏បានតែដកដង្ហើមធំមុននឹងអោបនាងណែនដើម្បីលួងលោមសំខ្ចីទូរស័ព្ទតែទៅមិត្តភ័ក្ដិបន្តិចបានទេចង់ឲ្យមិត្តភ័ក្ដិទៅប្រាប់ម៉ាក់ថាកុំបារម្ភទោះយ៉ាងណាអ្នកដែលជាម្ដាយតែងតែមិនសូវស្រួលចិត្តដែលកូនស្រីបាត់ពីផ្ទះម៉ូលីមិនសប្បាយចិត្តតែក៏មិនចង់ទៅផ្ទះវិញនៅពេលនេះបានអ្នកកំឡោះតបក៏ប៉ុន្តែយកទូរស័ព្ទដៃហុចឲ្យតែនាងក៏ដើរទៅតុកទៅក្បែរក្បាលគ្រែស្រវ៉ាយកខ្សែទូរស័ព្ទមកតដាក់ចូលទូរស័ព្ទលើតុកហើយក៏ទាក់ទងទៅមិត្តសម្លាញ់កែផ្នែកពពប្រាក់តាមមើលរៀងតូចស្ដាប់នាងនិយាយជាមួយមិត្តភ័ក្ដិហើយក៏សើចតិចតិចព្រោះស្រីតូចម្នាក់នេះឆ្លាតមិនអន់នោះទេប្រហែលមិនចង់ឲ្យអ្នកណាតាមស៊ើបទៅប្រើលេខលើតុកទេនាងនិយាយគេមើលនាងមួយដង្ហើមក៏ងើបទៅរកខោអាវមកស្លៀកពាក់ប្រត្រូវការទៅការដ្ឋានទៅមើលការងារតាមប្រភេទអ្នកដែលមិនសូវទុកចិត្តអីងាយងាយខ្លាចថាកូនចៅធ្វើមិនរៀបរយមិនយូរប៉ុន្មានក៏តាំងខ្លួនរួចរាល់នៅខណៈតែមួយដាម៉ូលីក៏និយាយជាមួយមិត្តភ័ក្ដិរួចរាល់ល្មមខ្ញុំត្រូវទៅមើលការងារបន្តិចនៅក្នុងផ្ទះបាយគួរតែមានរបស់ខ្លះមានរបស់ស្រស់ខ្លះបើឃ្លានញ៉ាំបានអះខ្ញុំមិនមែនខ្មោចឆៅទៅញ៉ាំរបស់ស្រស់បាននោះទេនាងដំឡើងសំឡេងធ្វើឲ្យសៀលឡងសើចក៏ក្អឹងគេក្រវិដៃមុននឹងអធិប្បាយឲ្យនាងយល់ខ្ញុំចង់មានន័យថាឲ្យនាងធ្វើឲ្យញ៉ាំតែខ្លួនឯងទៅវិញទេហើយក៏អារបស់នាងគិតយ៉ាងម៉េចនិយាយដល់ត្រង់នេះកែភ្នែកពពប្រាក់ក៏ចាប់ផ្ដើមសន្ទនសម្លឹងមើលរៀងទៅដឹកខ្សែភ្នែកអានអោនរហូតដល់ម៉ូលីផ្លិចខឹងខ្លាយជាស្រីវខ្ញុំប្រាប់មិត្តភ័ក្ដិឲ្យយកអាហារខ្ញុំធ្លាប់ទៅដេកនៅផ្ទះនោះញឹកញាប់ហើយប្រាប់ឲ្យគេទៅប្រាប់ម៉ាក់ហើយថាខ្ញុំនៅម្នាក់ឯងមួយរយៈពេលនាងគ្មានបញ្ហាអីគេក៏មិនបាននិយាយច្រើនខ្លាចថាបើអានអននៅម្ដុំនេះយូរអាចនឹងកើតរឿងបានទៅស្រវ៉ាយកមួកនឹងអាចចេកខិតដើរចេញពីផ្ទះដល់កាយវិការលុយសង្ហាម៉ូលីឈើពុតខ្លួនពុតប្រានយ៉ាងយូរខ្មាច់គ្រប់ពេលតែគិតដល់រូបភាពរបស់គេថាបនាងសាប់សាច់ដែលភាពស្រេកឃ្លានបែបនេះផែនការច្របាច់យកមេជីវិតរបស់សេឡុងប្រហែលជាមិនចាប់ដូចកានឹកខ្លាចកាលពីដំបូងសេឡុងខ្សែផោះខ្ញុំមិនខានសេឡុងមកដល់ផ្ទះក៏យប់ណាស់ទៅហើយដែលសារត្រូវការទៅមើលការជួសជុលម៉ាស៊ីនដែលផ្ទះព្រោះថាការងារនៅអណ្ដងរ៉ែមិនមែនជារឿងងាយៗតែក៏បង្កប់ដល់ការផ្ចាញ់ផ្ចាល់ដែលសប្បាយរំភើបព្រោះបានធ្វើអ្វីដែលខុសពីជីវិតធម្មតាកន្លងមកដើរឡើងលើផ្ទះក៏ញញឹមព្រោះម៉ូលីរងចាំ
ដោយមានអាហារក្តៅៗដែលនាងកប់ដៅឲ្យនិងលើកយកមកឲ្យដកាយកចិត្តយកថ្លើមរហូតដល់ងូតទឹករួចនាងក្រមុំក៏រៀបចំខោអាវឲ្យដែរសាងការប្រុងប្រយ័ត្នឲ្យគេយ៉ាងខ្លាំងថ្ងៃនេះមិនក៏នាងមើលទៅយកចិត្តខ្ញុំម្ល៉េះចង់បានស្អីសេឡងសួរប៉ែដដាមកដល់បន្ទប់ដេកលើកក្តៅស្រាប់ហើយថាខ្ញុំចង់បានអីម៉ូលីញញឹមអឹមអៀនធ្វើឲ្យគេក្តៅខ្លួនមួយវឹបតែហើយពេលដែលឃើញអ្វីម្យ៉ាងដាក់ខុសប្រាក់ក៏ដីក៏ជ្រុញចិញ្ចាំនាងកាន់ស្អីអូថងកម្ដៅនាងក្របំតាប្រុសទាំងញញឹមស្រស់ហើយយកមកធ្វើអីសួរប្រុសមិនទុកចិត្តដែលសាស្រីអេលៀនម្នាក់នេះដូចគេដូចអញពីកាលយកមកដាក់មេជីវិតដល់លោកអានោះអីថងកម្ដៅកម្ដៅបានល្អម៉ូលីលើកបង្ហាញឲ្យឃើញច្បាស់ខណៈដែលសេឡងស្រាច់អស់សម្លេងថយក្រោយដល់ការភ័យខ្លាចអត់ហ៊ូយនាងឈ្កួតឬចាំងបូលីកូនកូនរបស់ខ្ញុំមិនមែនសំឡោអាអាទឹកបាត់នេះមិនបានទេម៉ូលីសួរព្រមទាំងសាច់ហេះហេះតែសេឡងមិនអស់សំណាច់ជាមួយតែភ្ញាក់ផ្អើលដល់ថ្នាក់ព្រឺសម្បល់ខ្ញាក់ខ្ញាក់មិនចង់ជឿទេថានៅក្នុងខួរក្បាលដ៏តូចរបស់នាងក្រពុំគិតឬចំណាយចំណាយបែបនេះបានតកើតចង់ដឹងថាអ្នកណាជាអ្នកបណ្ដោះឲ្យនាងយល់ច្រឡំរឿងអស់នោះឲ្យប្រកាសឬថាមិត្តស្រីស្អាតរបស់នាងជាអ្នកគិតផែនខាននោះនាងទុកបែបនេះដើម្បីអីសេឡុកដំឡើងសម្លេងសួរអំឡងពេលញ៉ាំអាហារពេលល្ងាចដែលជាធ្វើដែររបស់ម៉ូលីគេឃ្លានខ្លាំងណាស់ទោះជាខ្លាចថានាងអាចយកថ្នាំពុលដាក់តែក៏ជ្រើសរើសញ៉ាំបន្តប្រាប់តាមត្រង់ថាក៏មិនដឹងខ្លួនឯងថាធ្វើដើម្បីអ្វីឲ្យប្រកាសគឺខ្ញុំយកទៅធ្វើជាកូនខ្ញុំនោះអីអោអ្នកកំឡោះដំឡើងសំឡេងចិត្តគំនិតមិននៅនឹងខ្លួនពេលឃើញកែភ្នែកដ៏គួរឲ្យខ្លាចរបស់ម៉ូលីនាងឆឹកចង់យកវាទៅទឹកបែបនេះដើម្បីអីដាក់ក្នុងថង់ហើយចោលមកខ្លះសេះក្នុងទូទឹកកកបែបនេះមិនមែនឬហើយក៏យកទៅពេទ្យមិនត្រឹមតានិយាយម៉ូលីនៅធ្វើកាយវិការអមទៀតផងមិនថាជាកាយវិការចង់មកថង់រួមទាំងការដាក់វាក្នុងទូទឹកកកកាដុំឆែបឃើញកាយវិការបែបនោះហើយសៀវឡុងក៏ចង់ខ្ចោលគូនាងយកទៅខ្លះសេះធ្វើអីគឺឲ្យខាងមន្ត្រីពេទ្យជួយចាត់ចែងឲ្យហើយខ្ញុំនៅមានកូននោះអីម្រាបដៃរបស់នាងចាក់គ្នាខ្លាំងខ្លាំងធ្វើរឹកអឹមអៀនដល់ថ្នាក់អ្នកកំឡោះសង់តែមិនចង់ញ៉ាំបាយឈ្កួតរឹសធ្វើបែបនេះកូនរបស់ខ្ញុំរាប់លានច្បាស់ជាយំស្លាប់នៅក្នុងទូទឹកកកកែតាវ៉ាតែស្រីស្អាតក៏តាវ៉ាមិនឈប់អាឬថាត្រូវដាក់បេកខើដើម្បីគម្របបាត់ចិត្តនាងសួរបែបមិនដឹងខ្ចប់អីសៀលឡងបានត្រឹមតែជ្រប់មុខនឹងចានបាយមិនដឹងថាយំឬអត់ដែលខ្លាចជាអ្នកបន្តពូជរបស់មនុស្សភពផ្កាយដំបូងក៏គិតថាអាចនឹងចម្លែកមិនដូចស្រីទូទៅមកដល់ពេលនេះទើបបានដឹងថានាងឈួត 100% 100% ណាប្រៃរមិតនាងចង់ច្បាច់ជឹកវាទឹកបែបហ្នឹងហើយមកឲ្យដៃខ្ញុំដើម្បីអីលើកនេះគេកំហកមុខក៏ក្តៅភេភេមានអារម្មណ៍មិនល្អដែលបានធ្វើជាអ្នកបន្តពូជដានាងប៉ងអាគឺក៏ប្រាប់ថាបើខ្ញុំបង្កាត់អារម្មណ៍ឲ្យលោកត្រីកាមបានខ្ញុំនឹងច្បាច់យកមកជីវិតលោកបានងាយៗដូចគ្នាសៀវឡងស្បាត់ជាភាសារុស្ស៊ីដែលពាក្យអសុរសទាំងអស់ដែលខ្លួនឯងចេះលើកដៃជ្រងសក់ដើម្បីរងាប់សតិអារម្មណ៍សម្រាប់ថាធ្វើគ្រប់យ៉ាងដើម្បីបង្កាត់អារម្មណ៍គ្នាធម្មតាគេសួរហើយក៏ឃើញនាងងក់ក្បាលផ្ងក់ផ្ងក់នៅកំឡោះដកដង្ហើមធំមើលមុខសុទុនដែលឃើញកែភ្នែកមូខ្លាំមានពលឺច្បាស់ជាងអ្វីទាំងអស់
មិនដឹងខ្យល់អីហើយក៏ត្រូវបោកយ៉ាងងាយប្រហែលយកទៅតាញ់បឡំលោកបានហើយនារីបង្រៀនឲ្យនាងទុកមេជីវិតបែបនោះកើសួរបន្តឃើញកែភ្នែកមូខ្លាំធ្វើលឹងឡងក៏អត់អាណិតនឹងរអាចចិត្តមិនបានគិតគិតថាវាគួរទៅទុកបែបនេះបានឬថាខ្ញុំត្រូវទៅទិញដបតូចៗមកដាក់ម៉ូលីចាប់អធិប្បាយបន្តតែសៀឡុងក្រវិដៃនាងនេះលងីលងើមែនឬបែបនេះត្រូវឲ្យមន្ត្រីពេទ្យចាត់ការទាំងអស់នាងធ្វើដោយខ្លួនឯងបែបនេះបានពីអង្កងអាម៉ូលីស្រែកភ្ញាក់ផ្អើលដល់ការសោកស្ដាយដៃនៅតែកាន់ថង់កម្ដៅចាប់សាច់ហេះហេះពេកឃើញកែវភ្នែកពណ៌ប្រាក់មើលដល់ខ្សែភ្នែកផ្លែផ្លែនាងគិតថាកាន់ថង់ដាក់កូនកើតរបស់ខ្ញុំឲ្យរត់ទៅរកពេទ្យឲ្យពេទ្យយកទៅបាញ់ចូលក្នុងខ្លួននាងឬចាំម៉េចអើយគិតអីរកកផែលសេឡង់ថែព្រមទាំងកវិក្បាលមិនយល់ថានាងក្រមុំកំពុងគិតអ្វីនៅក្នុងចិត្តឲ្យប្រកាសកែសាយពេលនាងមានមុខក្រហមប្រហែលជាខ្មាស់ដែលត្រូវចាត់ទុកថាជាកូនក្មេងគឺបើមិនរកប៉ាឲ្យកូនខ្ញុំអាចនឹងជួបម្ចាស់ស្ពើមមុខមាត់ចម្លែកមិនយកទេសម្រាប់ឲ្យខ្លួនឯងល្អជាងតើមរសេឡង់ដែលមានមុខមាត់ដូចឆ្កែរបស់នាងអ្នកកំឡោះជួយបន្តធ្វើឲ្យម៉ូលីសាក៏កែក៏កគឺមួយផ្លេតដំបងបានលឺថាគេឈ្មោះសេឡង់គ្រប់យ៉ាងវាក៏បោកបាយចូលមកតែម្ដងដល់ថ្នាក់រញច្រានឲ្យវាកាត់ឡើងជារឿងរយណេរញ៉ៃតាមកមិនចេះចប់មិនចេះហើយខ្ញុំប្រាប់លោកហើយតាថាខ្ញុំចង់បានពីពីលោកនាងនិយាយខ្សេះខ្សេះដល់ថ្នាក់សេឡង់អស់ពាក្យនិយាយរបបបែបនេះខ្ញុំស្មានថានាងសម្រេចចិត្តមានតែខ្លួនឯងហ៎នាងធ្វើមុខមិញមៀងគឺបែបថាវិធីធម្មជាតិនោះអីអ្នកកំឡោះនិយាយបន្តតែម៉ូលីនៅតែធ្វើមុខមិញមៀងណ៎ហើយអើយថ្ងៃនេះខ្ញុំហត់ណាស់ហើយក៏ចង់សម្រាកដែរយើងចាំនិយាយគ្នានៅថ្ងៃផ្សេងបាត់ទេសម្ដែងរបស់គេទៅជារឿងប្រាប់ពីភាពប្រកាសប្រជាម៉ូលីមិនតាន់យកច្បាស់ពីអ្វីដែលគេប្រាប់មុននេះចង់បានចម្លើយឲ្យច្បាស់លាស់តែពេលដែលឃើញមុខកាចរបស់គេហើយក៏ព្រមងក់ក្បាលខ្ញុំងុយហើយនេះក៏សម្រាកទៅចានចាំលៀងព្រឹកក៏បានកែលើទឹកផឹកមួយក្អឹកក៏អស់ពីកែវម៉ូលីដែលតាមមើលគ្រប់សកម្មភាពរបស់អ្នកកំឡោះក៏ញញឹមតិចតិចព្រោះមិនថាគេធ្វើអីគឺសិតតែតាកទៀងខ្សែភ្នែកនឹងចំណាប់អារម្មណ៍របស់នាងកាន់តែមើលបេះដូងកាន់តែលោតព្រោះគេសំជាបរោះដើមទ្រូង5ហាត់ដែលមិនចាំបាច់ពឹងបារីឬស្រាដើម្បីឲ្យមើលទៅសំជាប្រុសមិនធ្លាប់ជួបអ្នកណាដែលមានរូបសង្ហាល្អឥតខ្ចោះដល់ថ្នាក់នេះបេះដូងក៏លោតញាប់សឹងតែចាប់ចង្វាក់មិនបាននៅមើលមុខទៀតមកខ្ញុំមានចាប់អីអញ្ចឹងឬសៀឡង់សួរបែរដល់នាងគិតតែមើលមុខខ្លួនឯងមិនប្រេចភ្នែកខ្ញុំចង់សួរអីលោកម្យ៉ាងជាប់រងចាំជួបគ្នាភាពបន្តនៅវេលាក្រោយទៀតបាយបាយចា៎